ជាសន្និការចន្ទជាទីមេត្រីរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីបានបញ្ជាក់ឲ្យដឹងថាអូស្ត្រាលីនឹងចាប់បន្តផ្ដោតមុននយោបាយឡើងវិញដល់ទីភ្នាក់ងារផ្ដោតចំណុយប៉ាឡេស្ទីនដ៏សំខាន់មួយរបស់អង្គការសហប្រជាជាតិដែលបញ្ជាក់ថាមានកុមារនិងគ្រួសារជាច្រើនកំពុងជួបគ្រោះរ៉ព្ភ័កដែលត្រូវការជំនួយ Australia នឹងចាត់ផ្ដាមផ្ដោមួយនីតិ lang វិញដល់ទីភ្នាក់ងារផ្ដោចំណុយប៉ាឡេស្ទីនដែលសំខាន់មួយរបស់អង្គការសហប្រជាជាតិជិត2ខែបន្ទាប់ពីបានសម្រេចចិត្តផ្អាក់នៅការផ្ដោចំណុយក្រៅអ៊ីស្រាអែលចាប់ប្រកាសថាបុគ្គលិកមួយចំនួនរបស់ទីភ្នាក់ងារផ្ដោចំណុយមួយនេះបានចូលរួមនៅក្នុងការវាយរប្រហាររបស់ក្រុមហាម៉ានេះតាមការប្រកាសរបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីដោយប្រើសំងាត់ផ្សាយថាទីភ្នាក់ងារសាព័ត៌មាន AFP រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រីផេនីវងបានធ្វើការប្រកាសបែបនេះនៅក្នុងសន្និស បដាមិននៅថ្ងៃសុក្រទី15ខែមីនានេះជាមួយនឹងការសង្កត់ធ្ងន់បន្ថែមថាអូស្ត្រាលីបានពិគ្រោះយោបល់ជាមួយនឹងទីភ្នាក់ងារបដាល់ជំនួយប៉ាឡេស្ទីន UNRWA និងបណ្ដាប្រទេសជាជាជំនួយផ្សេងទៀតតាមរយៈការសម្្រេចចិត្តនេះដែរជំនួយ3.9លានដុល្លារដែលអូស្ត្រាលីបានបង្កត់ទុកនឹងត្រូវផ្ដល់ឲ្យទីភ្នាក់ងារ UNRWA ភ្លាមៗយើងមានកុមារនិងគ្រួសារជាច្រើនកំពុងជួបគ្រោះទរុភកហើយយើងមានភារកិច្ចជាមួយនឹងសហគមន៍អន្តរជាតិដើម្បីជួយដល់ពួកគេយើង និងដឹងថា UNWA គឺមានសារៈសំខាន់បំផុតនៅក្នុងការផ្ដោតជំនួយនេះគឺជាកក្កដាបិច្ចៈរបស់លោកស្រីបកកក្កដាផងដែរថាអូស្ត្រាលីរួមជាមួយនឹងប្រទេសមួយចំនួនទៀតបានផ្អាដាក់នឹងការផ្ដល់មូលនិធិសម្រាប់ទីភ្នាក់ងារ UNWA កាលពីខែមករាកន្លងទៅក្រៅអ៊ីស្រាអែលទៅថាបុគ្គលិក12នាក់នៅក្នុងចំណោមបុគ្គលិក13,000នាក់របស់ទីភ្នាក់ងារផ្ដល់ជំនួយមួយនេះនៅក្នុងតំបន់កាសាបានរួមចំណាយនឹងក្នុងកាវវិយប្រហាររបស់ក្រុមហាម៉ាស់ទៅលើអ៊ីស្រាអែលកាលពីថ្ងៃ 27ខែដុល្លារឆ្នាំមុនឆ្លើយតបទៅនឹងការចាប់ប្រកាសនេះ UN បានបើកការស្ទាបអង្កេតផ្ទៃក្នុងមួយនិងបានបណ្ដឹងបុគ្គលិក UNOWA មួយចំនួនក្រៅពីអូស្ត្រាលីស៊ុយអែតកាណាដានិងសហភាពអឺរ៉ុបក៏បានចាប់ផ្ដើមផ្ដាល់ជំនួយដល់ទីភ្នាក់ងាររបស់ UN នៅក្នុងកម្រិតខ្លះផងដែរ